ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page និង YouTube Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើអំពិលត្រាំដែលមានរសជាតិផ្អែមឆ្ងាញ់មិនជូរនោះទេមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like នៅក្នុង Facebook Page និងនៅក្នុង YouTube Channel សូមកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗចំពោះគ្រឿងផ្សំបងប្អូនអាចបញ្ឈប់វីដេអូបន្តិចដើម្បីមើលឲ្យបានច្បាស់ចានៅក្នុងការធ្វើអំពិលត្រាំនេះគឺខ្ញុំប្រើអំពិលចំនួន4គីឡូជាអំពិលដែលទិញមកហើយអត់តន់បកសម្បកទេចាគឺថ្លឹងទៅចំនួន4គីឡូក្រាមនៅពេលដែលបករួចទៅគឺអំពិលនៅសល់តែ2គីឡូកន្លះតែប៉ុណ្ណោះចំពោះការជ្រើសរើសអំពិលមកធ្វើជាអំពិលត្រាំនេះគឺយើងត្រូវតែជ្រើសរើសអំពិលដែលមានគួរធំហើយដាក់គ្រាប់បានល្អចាមិនមែនជាអំពិលខ្ចីហើយក៏មិនមែនជាអំពិលចាស់ដែរដើម្បីងាយស្រួលនៅក្នុងការបកសម្បកអំពិលគឺយើងត្រូវតែយកអំពិលនោះទៅស្រុះនៅក្នុងទឹកក្តៅដោយយើងដាំទឹកក្តៅឲ្យពុះរួចហើយដាក់បង់អំពិលចូលដោយស្រុះរយៈពេលប្រហែលចន្លោះពី2ទៅ3នាទីតែប៉ុណ្ណោះចានៅក្នុងពេលដែលយើងដាក់អំពិលចូលស្រុះនៅក្នុងទឹកក្តៅនោះគឺយើងត្រូវតែឧស្សាហ៍លើកអំពិលឡើងដើម្បីច្របាច់បើសិនជាសាច់អំពិលរាងទន់តែតិចនៅខាងក្រៅគឺយើងឆាប់លើកវាស្រង់វាចេញហើយដាក់ត្រាំនៅក្នុងទឹកត្រជាក់ចាបងប្អូនមើលនៅពេលដែលយើងស្រស់អំពិលហើយយើងយកអំពិលមកបកគឺមានភាពងាយស្រួលច្រើនជាងដែលយើងមិនប្រើទឹកក្តៅដើម្បីស្រស់បកអំពិលចានៅក្នុងការបកអំពិលនោះគឺខ្ញុំទាញចាប់ផ្ដើមពីតោងអំពិលមកយើងរង្គៀកវាមកដើម្បីរកសរសៃដែលធំហើយយើងឆ្កឹះសរសៃធំនឹងចេញនិងយើងអាចបកសម្បកដល់ងាយស្រួលហើយចានៅត្រង់កន្លែងណាដែលរៀងពិបាកយើងអាចប្រើកូនកាំបិតជំនួយដើម្បីឆ្កឹះសម្បកអំពិលបើសិនជាបងប្អូនចង់ឲ្យសាច់អំពិលនឹងស្រួយខ្លាំងដូចអំពិលស្រស់គឺបងប្អូនកុំយកអំពិលនោះទៅស្រុះនៅក្នុងទឹកក្តៅអីអញ្ចឹងគឺយើងបកសម្បកឆៅតែម្ដងគ្រាន់តែថាការបកសម្បកឆៅនោះគឺមានភាពពិបាកគឺយើងត្រូវតែឆ្កឹះនឹងកាំបិតគឺមិនងាយនោះទេចាចំណែកអំពិលដែលយើងស្រុះនឹងទឹកក្តៅក៏មិនជាទន់សាច់នៅពេលដែលយើងធ្វើអំពិលត្រាំដែរចាគឺវានៅស្រួយល្អដដែលគ្រាន់តែថាវាមិនស្រួយខ្លាំងដូចអំពិលឆៅនោះទេរូបមន្តនៃការធ្វើអំពិលត្រាំដែលនាងខ្ញុំនាំមកជូនបងប្អូននៅពេលនេះគឺជារូបមន្តពិសេសដែលនាងខ្ញុំចេះតពីជីដូនរបស់នាងខ្ញុំចំណែកអំពិលដែលបានត្រាំរួចហើយគឺពិតជាមានរសជាតិឆ្ងាញ់មែនទែនមិនមានជាតិជូរនោះទេហើយអំពិលក៏នៅតែស្រួយឆ្ងាញ់ដដែលអំពិលដែលបានបកសម្បករួចហើយគឺនាងខ្ញុំដាក់ត្រាំនៅក្នុងទឹកស្អាតនៅពេលដែលបកសម្បកហើយទាំងអស់គឺនាងខ្ញុំលើកអំពិលលាងស្រង់ដាក់នៅក្នុងកញ្ច្រែងទុកមួយអន្លើជំហានបន្ទាប់គឺការលាយកំបោរដើម្បីយកទឹកនោះយកមកត្រាំជាមួយនឹងអំពិលដើម្បីបង្កាត់ជាតិជូរកំបោរចំនួន2ស្លាបព្រាបាយគឺនាងខ្ញុំប្រើទឹកចំនួន4លីត្រទឹក4លីត្រនោះគឺល្មមជាមួយនឹងអំពិលដែលនាងខ្ញុំបកសម្បកហើយនោះនៅសល់តែ2គីឡូកន្លះទេគឺនាងខ្ញុំត្រាំទឹកកំបោរចំនួន4លីត្រនោះគឺវាលិចមកល្មមអំពិលត្រាំនៅក្នុងទឹកកំបោរនោះត្រូវទុករយៈពេល1យប់ដើម្បីឲ្យវាកាត់អស់ជាតិជូរចានេះបងប្អូនគឺជាអំពិលដែលបានត្រាំទឹកកំបោរចំនួន1យប់រួចហើយនៅពេលដែលយើងចាប់សាច់អំពិលឡើងគឺសាច់អំពិលនោះវារឹងល្អមែនតើចំណែកពណ៌អំពិលក៏វាអត់ទាន់បានប្រែពណ៌ទៅជាពណ៌ក្រហមនៅឡើយទេចាភាគច្រើនគឺវានៅពណ៌ខៀវសឹងតែទាំងអស់ដូច្នេះបងប្អូនចាំមើលថាតើអំពិលវានឹងប្រែពណ៌ទៅជាពណ៌ក្រហមល្អនៅដំណាក់កាលណាអំពិលនេះគឺនាងខ្ញុំបានស្រង់ចេញពីទឹកកំបោររួចហើយដាក់សម្រស់នៅក្នុងកញ្ច្រែងឲ្យវាស្រស់ទឹករួចហើយនាងខ្ញុំចាក់ចូលនៅក្នុងចានដែកម្ដងទៀតនិងដាក់ត្រាំនៅក្នុងទឹកស្អាតយើងធម្មតាអំពិលនេះគឺត្រូវបន្តត្រាំនៅក្នុងទឹកស្អាតចំនួន4ឬក៏5ម៉ោងបន្តទៅទៀតចាបងប្អូនចាំមើលអំពិលដែលបានត្រាំនៅក្នុងទឹកស្អាតចំនួន4ម៉ោងក្រោយមកចាឃើញទេគឺពណ៌អំពិលប្រែទៅជាក្រហមស្រស់ស្មើទាំងអស់តែម្ដងចាការបង្កាត់ជាតិជូរដែលចេញពីអំពិលគឺចូលដល់ដំណាក់កាលបញ្ចប់ហើយដោយនៅដំណាក់កាលនេះគឺនាងខ្ញុំគ្រាន់តែស្រង់
អំពិលចេញពីទឹកដែលយើងបានត្រាំអំបាញ់មិញហ្នឹងរួចហើយសម្រស់នៅក្នុងកញ្ច្រែងទុកឲ្យវាស្រស់អស់ទឹកទុកមួយអន្លើសិនជំហានបន្ទាប់គឺការរៀបចំទឹកស្ករដើម្បីយកទៅត្រាំអំពិលទឹកនេះគឺនេះខ្ញុំប្រើចំនួន2លីត្រកន្លះដាក់អំបិល1ស្លាបព្រាបាយចំណែកឯស្ករគឺនេះខ្ញុំប្រើស្ករត្នោតចំនួនកន្លះគីឡូបើសិនជាបងប្អូនមិនមានស្ករត្នោតឬក៏មិនមានស្ករអំពៅដែលធ្វើឲ្យទឹកស្កររបស់យើងឡើងពណ៌ក្រហមទេយើងអាចប្រើត្រឹមតែជាស្ករសយើងធម្មតានឹងក៏បានដែរចា៎កូរស្ករអំបិលឲ្យវារលាយនៅក្នុងទឹករួចហើយទុកឲ្យវាពុះមួយរំពុះបិទភ្លើងជាការស្រេចនិងទុកស្ករនឹងឲ្យវាត្រជាក់ឥឡូវនេះខ្ញុំរៀបចំអំពិលរបស់យើងដែលបានសម្រស់ឲ្យវាស្រស់ទឹកអំបាញ់មិញហ្នឹងរៀបចំដាក់នៅក្នុងប្រអប់កែវឬក៏បងប្អូនមានជាក្រឡកែវឬក៏ជាប្រអប់អ្វីផ្សេងទៀតក៏បានដែររួចហើយយកអំពិលមកតម្រៀបនៅក្នុងហ្នឹងនិងយើងចាក់ទឹកស្ករដែលយើងបានស្ងោរអំបាញ់មិញហ្នឹងចាបញ្ជាក់ថាត្រូវតែទុកឲ្យត្រជាក់ចាំយើងយកមកចាក់នៅក្នុងប្រអប់អំពិលរបស់យើងចារូបមន្តនៃការធ្វើអំពិលត្រាំនេះបើសិនជាបងប្អូនចេះនេះខ្ញុំសូមធានាថាធ្វើលក់ពិតជាបានថ្លៃមែនតើពីព្រោះអំពិលដែលបានធ្វើហើយគឺចេញមកមានរសជាតិឆ្ងាញ់ពិសេសមែនតើសំណួរសួរថាបើសិនជាធ្វើទៅមានរសជាតិឆ្ងាញ់ហេតុអីក៏មិនធ្វើលក់ទៅចាគឺនេះខ្ញុំអត់មានកម្លាំងដើម្បីធ្វើលក់ទេហើយម្យ៉ាងទៀតគឺនេះខ្ញុំចូលចិត្តចែករំលែកជាងការលក់ដូរអំពិលដែលដាក់ត្រាំនៅក្នុងទឹកស្ករហ្នឹងគឺដាក់ត្រាំចំនួន1យប់ដោយរក្សាទុកនៅសីតុណ្ហភាពធម្មតាចាមិនមែនទុកនៅក្នុងទូទឹកកកទេតលតែក្រោយពី1យប់ហើយយើងញ៉ាំអត់អស់យើងអាចលើកដាក់ចូលនៅក្នុងទូទឹកកកបានបញ្ជាក់ថាអំពិលត្រាំនេះគឺมันអាចទុកបានរយៈពេលយូរថ្ងៃទេត្រឹមតែ2ឬក៏3ថ្ងៃតែប៉ុណ្ណោះគឺអំពិលនោះវាឆាប់ងាយនឹងខូចហើយចាដូច្នេះយើងត្រូវតែធ្វើភ្លាមញ៉ាំភ្លាមទៅវាមានរសជាតិឆ្ងាញ់ចាបងប្អូនអំពិលត្រាំនៅពេលនេះគឺបានរួចរាល់ហើយដើម្បីឲ្យកាន់តែមានរសជាតិឆ្ងាញ់បន្ថែមទៅទៀតបងប្អូនអាចទទួលទានជាមួយនឹងអំបិលម្ទេសសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំអំពីការធ្វើអំពិលត្រាំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះសូមបងប្អូនកុំភ្លេចជួយចុច like follow នៅក្នុង Facebook page និងនៅក្នុង YouTube Channel សូមកុំភ្លេចជួយចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel និង Page របស់អ្នកខ្ញុំសម្រាប់ពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀត